ស្អាតទេពុកម៉ែបងប្អូន?នេះគឺជារបស់ដូនតារបស់បងប្រុសបានអសល់យូរហើយពុកម៉ែបងប្អូនបានបងតែងតែគិតថាជាងបងមើលភេកមុននឹងសម្រេចចិត្តទៅជាងបងមើលតាមដានខ្លួនឯង2ទៅ3ឆ្នាំហើយបាននាំទៅយករបស់នឹងមកហូររបស់នេះមិនងាយឲ្យជាងណាកាន់ជប់មិនងាយឲ្យជាងណាបានប៉ះទេធំជាងឯងគឺសំណាងឲ្យបានអរគុណបងប្រុសមែនតែនសម្រាប់ការផ្ដល់ទំនុកចិត្តបាទខាងស្រោបបន្តោងព្រះគឺពុកម៉ែបងប្អូនមានរបស់បាទដូចខ្ញុំជម្រាបពុកម៉ែបងប្អូនអញ្ចឹងកុំថារបស់ពុកម៉ែបងប្អូនរាប់ម៉ឺនរាប់លានដុល្លារគឺយើងអត់ចង់បានទេពុកម៉ែបងប្អូនណាគឺយើងបាទចង់បានតែកម្លាំងញើសឈាមនិងភាពស្មោះត្រង់ភាពច្បាស់លាស់ជាមួយពុកម៉ែបងប្អូនទេបាទនេះពុកម៉ែបងប្អូនគឺប្រភេទប្រាក់អ៊ីតាលី 18K ដែលមានចាយន់ខ្មែរបាទនឹងដាំពេជ្រវិទ្យាសាស្ត្រ GRA បាទស្អាតណាស់ពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែរគាត់តែងតែចាំមើលបាទចាំមើលដូចបងបងដូចគ្នាអញ្ចឹងបងបងបាច់បារម្ភថាជាងធ្វើហើយតិចដូរបស់គាត់ឆេះរបស់គាត់គឺអត់ទេអញ្ចឹងពួកម៉ែបងប្អូនដែលរកជាងដែលមានឯកទេសច្បាស់លាស់បាទទឹកដៃស្អាតបាទជំនាញបាទលើរបស់វត្ថុស័ក្តិសិទ្ធិបាទរបស់ពួកម៉ែបងប្អូនគឺពួកម៉ែបងប្អូនកុំភ្លេចជាងចម្លាក់ប្រមាណនេះគឺមាននៅខាងកៅសាលាបាទធម្មសិក្សាជ័យជំនះផ្លូវ376ផ្ទះលេខ250កែងផ្លូវ105អញ្ចឹងពួកម៉ែបងប្អូនក៏អាចអេត Telegram ខ្ញុំមកផ្ទាល់0998677778និង0818675778បានខ្ញុំបានជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ